បើសង្ឃឹមធ្វើការតបទៅកាន់អ្នកគាំទ្របើសិនជាខ្លួនប៉ះជាមួយក្របីព្រៃពេជ្រសម្បត្តិសុំតែគីឡូ58គីឡូក្រាមបានហើយចំពោះបងប្អូនដែលពេញចិត្តនៅវីដេអូនេះក៏ភ្លេចជួយចុចនៅ Subscribe ដាក់កណ្ដឹងមិនស្ទើរបាននៅវីដេអូពីខ្ញុំបាទរយៈគុណខ្មែរ28នេះបើតាមការលើកឡើងរបស់បើសង្ឃឹមគឺគាត់បានធ្វើការនិយាយថាចំពោះការប៉ះជាមួយពេជ្រសម្បត្តិចំពោះគាត់គឺអត់មានបញ្ហាទេប៉ុន្តែចំពោះគីឡូគឺគាត់សុំវី58គីឡូក្រាម អញ្ចឹងចំពោះពេជ្រសម្បត្តិនាពេលបច្ចុប្បន្ននេះគឺគាត់វាយភាគច្រើនគឺវាយគីឡូ60អញ្ចឹងចំពោះបើសង្ឃឹមគឺគាត់វាយនៅគីឡូ57អញ្ចឹងគឺខុសគ្នាគឺខ្ទង់3គីឡូប៉ុន្តែចំពោះបើសង្ឃឹមគឺគាត់អាចដំឡើងបាន1គីឡូគឺ58គីឡូក្រាមអញ្ចឹងតើអាចទេពេជ្រសម្បត្តិសម្រក់2គីឡូមកប៉ះជាមួយបើសង្ឃឹមចំពោះគូនេះបើសិនជាកីឡាករពេជ្រសម្បត្តិធ្វើការសម្រក់គីឡូគឺអាចនឹងចាញ់ច្រាបបើសង្ឃឹមនេះគឺជាការមើលឃើញរបស់ខ្ញុំ បើចំពោះខ្ញុំវិញគឺចង់បដូរពីពេជ្រសម្បត្តិដាក់ពេជ្របន្សុទ្ធវិញព្រោះតែពេជ្របន្សុទ្ធគឺគាត់ប្រកួតនៅទម្ងន់57គីឡូក្រាមព្រោះសុទ្ធតែជាកីឡាករល្អដូចគ្នាចំពោះពេជ្រសម្បត្តិនិងពេជ្របន្សុទ្ធហើយចំពោះបើសង្ឃឹមក៏ជាអត្រាគីឡូ57គីឡូក្រាមដែរចំពោះការប្រកួតចុងក្រោយគឺគាត់ផ្ដួលកីឡាករ Super K នៅក្នុងទឹកទី1អញ្ចឹងចំពោះបងប្អូនដែលបានមើលការប្រកួតរបស់បើសង្ឃឹមនិង Super K គឺបងប្អូនឃើញហើយចំពោះបើសង្ឃឹមក្បាច់របស់គាត់ គឺវាមួយច្បាស់ច្បាស់អញ្ចឹងបើសិនជាថ្ងៃណាមួយកីឡាករពេជ្រសម្បត្តិគឺមកប៉ះជាមួយប៊ឺនសង្ឃឹមចំពោះគូនេះបាទគឺដឹងតែកក្រើកញាក់សាច់តែម្ដងចំពោះពេជ្រសម្បត្តិគឺបងប្អូនស្គាល់ច្បាស់ហើយគឺគាត់ល្អនៅកណ្ដាប់ដៃនិងល្អនៅភាពធន់ហើយចំពោះប៊ឺនសង្ឃឹមគឺគាត់ល្អនៅកណ្ដាប់ដៃការទាត់ជាពិសេសគឺល្អនៅការធាក់គឺជាកីឡាករដែលចូលចិត្តប្រើ IQ ជាកីឡាករដែលមានភាពឆ្លៀសវៃគឺកីឡាករប៊ឺនសង្ឃឹមចំពោះគូនេះបើប៉ះគ្នាវាយ5ទឹកភាគរយខ្ពស់គឺអាចបានទៅលើប៊ឺនសង្ឃឹមតែបើធ្វើការវាយ3ទឹកគឺភាគរយខ្ពស់គឺបានទៅលើពេជ្រសម្បត្តិវិញនេះគឺជាការមើលឃើញរបស់ខ្ញុំចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងចឹងចាំជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទរយៈគុណខ្មែរ28